upload Facebook បងប្អូនពីសបែបនេះទៅជាខ្មៅបែបនេះបាទសូមទស្សនាទាំងអស់គ្នាអញ្ចឹងបងប្អូនប្រកាសជាដឹងហើយថាដំបូងឡើយគឺកម្មវិធី Facebook របស់យើងគឺវាពណ៌សណាបងប្អូនបាទចឹងនៅពេលដែលពណ៌សនៅពេលដែលយើងមើលនៅពេលយប់គឺវាពិបាកមែនទែនចឹងខ្ញុំនឹងបង្ហាញបងប្អូនតាក់ទងជាមួយនឹងកម្មវិធីនឹងឲ្យចេញពណ៌ខ្មៅដើម្បីកុំឲ្យពិបាកឡើយបងប្អូនចូល setting ហើយបន្តមកទៀតបងប្អូនត្រូវជ្រើសរើសយកពាក្យ accessibility រួចហើយបងប្អូន scroll មកក្រោមឲ្យអស់ហើយបងប្អូននឹងឃើញពាក្យមួយ per app setting ហើយបងប្អូនចុចទៅលើពាក្យ per app setting នឹងមកនៅពេលដែលដល់កន្លែងនឹងហើយដំបូងឡើយបងប្អូនអត់ឃើញមានពាក្យ Facebook ដូចជាខ្ញុំបាទចឹងទេគឺបងប្អូនឃើញតែពាក្យថាadd app តែប៉ុណ្ណោះបាទហើយបន្តមកទៀតគឺបងប្អូនត្រូវជ្រើសរើសយកពាក្យថាadd app បងប្អូនបាទយើងចុចលើពាក្យ add app នឹងមកហើយបន្តមកទៀតបើសិនជាបងប្អូនចង់បដូរទៅលើ Facebook អញ្ចឹងបងប្អូនត្រូវសរសេរអក្សរដាក់ថា Facebook ណាបងប្អូនបាទយើងត្រូវចុចកន្លែង search នឹងមកហើយយើងសរសេរអក្សរថា Facebook បាទចឹងបើសិនជាវាមានវាលុតចេញឲ្យយើងចឹងណាតែដោយសារតែខ្ញុំបាន add វារួចមុនម្ដងទៅហើយចឹងយើង cancel វាវិញមកបាទចឹងវានៅខាងក្រោមដោយសារខ្ញុំadd ម្ដងហើយចឹងយើងចុចទៅលើវាមកបាទហើយបងប្អូនអូសវាឡើងលើបន្តិចមកបងប្អូននឹងឃើញពាក្យមួយដាក់ថា smart invert បងប្អូនចុចទៅលើវាមកហើយបន្ទាប់មកទៀតវាមានកន្លង3ឲ្យយើងជ្រើសរើសយកពាក្យ on បាទយើងគ្រីសទៅលើវាមកហើយបន្ទាប់មកទៀតបងប្អូនថយមកវិញមកបាទអញ្ចឹងបងប្អូនថយមកបងប្អូនអាចចូលក្នុង Facebook របស់បងប្អូនវិញវានឹងបដូរចេញពីពណ៌សទៅជាពណ៌ខ្មៅណាបងប្អូនបាទអញ្ចឹងនៅពេលដែលយើងមើលទៅគឺវាអត់ធ្វើឲ្យយើងពិបាកក្នុងការមើលទេអញ្ចឹងនៅពេលយប់អញ្ចឹងវាអត់ធ្វើយើងចាំងភ្នែកអញ្ចឹងអរគុណសម្រាប់វីដេអូចំណេះដឹងថ្មីអរគុណច្រើន